ដូច្នេះទេយើងខ្ញុំទាំងអស់គ្នាដែលជាសិល្បករសិល្បករនីក៏សូមការអនុញ្ញាតគ្រប់អញ្ជើញអាយដំអ្នកអុកញ៉ាលោកអុកញ៉ាលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាភ្ញៀវកិត្តិយសទាំងអស់បន្តពិសាភោជនាហារដោយសោមនស្សរីករាយអមជាមួយនឹងការប្រគំតន្ត្រីបកស្រាយបទចម្រៀងជាច្រើនបទនិងពិរោះរណ្ដំដែលរៀបចំឡើងដោយ Elite Entertainment Agency ដូចតទៅសូមគ្រប់អញ្ជើញលោកាចិន្តាប្រែប្រួលរង